តារីគួរគឺជាម្សៅលាបខ្លួនទីរក់និងកូម៉ានាំចូលនឹងចាយចាយផ្ដាច់មុខដោយក្រុមហ៊ុន Ariyong Pharma Cambodia បាទអញ្ចឹងឥឡូវខ្ញុំសូមបន្តព័ត៌មានថ្មីមួយទៀតគឺព័ត៌មាននេះនៅក្នុង Facebook ប្រហែលថ្ងៃនេះគឺមានការរិះគន់យ៉ាងខ្លាំងទៅលើស្ត្រីម្នាក់ដែលគាត់ជាមន្ត្រីនៅសាធារណការខេត្តសៀមរាបបាទហើយដែលគាត់សកម្មភាពរបស់គាត់គាត់យកជើងបាទលើកជើងទៅចអល់ផ្លាកលេខរថយន្តរបស់គេនោះហើយអញ្ចឹងធ្វើឲ្យមានការរិះគន់យ៉ាងខ្លាំងបាទឥឡូវសកម្មភាពនឹងទៅធ្វើដល់អសិលធម៌របស់មន្ត្រីហ្នឹងគឺត្រូវបានថ្នាក់ដឹកនាំដកតំណែងគាត់ចេញបាទចេញពីអនុប្រធានអង្គភាពចុះបញ្ជីបាទនឹងផ្ដល់បានយានយន្តហើយក្រោយពីមានមហាជនរិះគន់យ៉ាងខ្លាំងបាទដែលគាត់បានលើកជើងយកទៅចង្អុលស្លាកលេខរថយន្តដែលគេឆ្លាញ់ស្ទើរលេបបាទគណៈដែលគាត់ត្រួតពិនិត្យរថយន្តបើយោងតាមលិខិតគឺថាគីវិរិនប្រធានមន្ត្រីសាធារណការដឹកជញ្ជូនខេត្តសៀមរាបចុះថ្ងៃទី16បានសម្រេចផ្ទេរភារកិច្ចលោកស្រីសឹមសុផាតពីអនុប្រធានអង្គភាពចុះបញ្ជីនៅផ្ដល់បានយានយន្តឲ្យទៅបម្រើការងារនៅការិយាល័យកិច្ចការទូទៅនៃមន្ត្រីសាធារណការដឹកជញ្ជូនខេត្តវិញបាទនេះដោយសារលោកស្រីគាត់ធ្វើសកម្មភាពមួយមិនគប់ភ្នែកមើលសោះបាទហើយចុះដៃហ្នឹងទៅណាព្រមច្អល់ទៅហើយចាំបាច់លើកជើងអញ្ចឹងហើយចុះចាំបាច់លើកជើងទៅអីគាត់តែថាដឹងតែគាត់មើលគៀកប្រវែងហ្នឹងសោះហើយចុះយើងមើលមិនឃើញចាំបាច់ធ្វើអញ្ចឹងបាទយើងត្រូវដឹងណាស់យើងជាមន្ត្រីរាជការយើងជាកងកម្លាំងបដិអាវុធក្តីព្រោះសម័យនេះអ្នកណាក៏មានទូរស័ព្ទទំនើបប្រើដែរហើយតែសកម្មភាពរបស់យើងចងែងចងាងអសិលធម៌អីអញ្ចឹងគឺថតគឺតែអញ្ចឹងបាទអញ្ចឹងក៏ឡោមមកធ្លាប់មានហើយខាងនគរបាលខាងអន្តរប្រវេសបាទគ្នារងចាំតម្រង់ជួរសឹងងប់ឯងនឹងកំពុងចុចលេខ Facebook អញ្ចឹងណាបាទឥឡូវមកដល់មន្ត្រីនៅសាធារណការខេត្តសៀមរាបបាទគឺលោកស្រីសឹមសុផាតបាទចុចដៃមានព្រមច្អល់បាទហើយឯអ្នកខ្លះគេខមមិនថាមិនឲ្យគាត់យកដៃទៅច្អល់មិនខ្លាចព្រោះគាត់ស្លៀកអាខ្លីខ្លីខ្លាចលិចខ្លីអញ្ចឹងណាអញ្ចឹងគាត់លើកជើងច្អល់បណ្ដោយទៅណាម្យ៉ាងដែរអញ្ចឹងប្រហែលជាអ្នកស្រីគាត់ចូលចិត្តលើកជើងហ្នឹងហើយអញ្ចឹងអំពើអសិលធម៌របស់យើងគឺត្រូវបានថ្នាក់ដឹកនាំមើលឃើញនេះសំណាងឲ្យដែលគាត់បានផ្ទេរតែភារកិច្ចឲ្យពីកន្លែងមួយទៅកន្លែងមួយបើសិនជាមេដឹកនាំកន្លែងនោះគេកាចវិញគេអាចប្រឈរជើងមួយឆ្នាំអីចឹងទៅណាប្រយ័ត្នណាអាហ្នឹងណាចាំមកថាធ្វើអីក៏ដោយយើងត្រូវពីឲ្យដឹងពីអារម្មណ៍គេអារម្មណ៍យើងបាទព្រោះថាឡានរបស់គេគេតំណប់ណាស់បាទអាក្បាលឡានហ្នឹងយើងជាស្រីហើយយើងយកជើងទៅច្អល់ផ្លាកលេខរបស់គេហ្មងអាហ្នឹងសឹងតែថាយកជើងដាក់លើក្បាលគេហ្នឹងបាទបាទហើយបើយើងនិយាយពីផ្លូវងឹតឡានគឺសត្វតែមានគេអ្នកកាន់ទាំងអស់បាទគេថាមានគេថាស្អីជំនាញបាទជំនាញឡានគេនោះហើយយើងយកជើងទៅដាក់អញ្ចឹងបានគេថាមើងងាយគេណាបាទចឹងហើយសមហ្នឹងបាទគាត់ផ្ទេរភារកិច្ចប៉ុណ្្នឹងអត់តាន់អីទេបាទនៅខ្សោយទេប៉ុន្តែសុំកុំឲ្យមានលើកទី2អញ្ចឹងទៀតបាទអញ្ចឹងគាត់បានផ្ទេរភារកិច្ចហើយហើយប្រជាពលរដ្ឋក៏អបអរសាទរដែរគណៈដែលលោកប្រធានទីមានចំណាត់ការបែបនេះ